មកប្រាប់ឲ្យត្រង់មកផឹកជាមួយអ្នកណាជាមួយចៅទូមែនទេហ៎មែនទេយាយមែនទេមែនអាអូនទូទេគឺខ្ញុំផឹកជាមួយអ្នករែកទឹកស្នោជូហ្នឹងគេមកលក់ហ្នឹងខ្ញុំក៏ដាក់មួយគេមកតយពីតយទៅសួរតាមត្រង់ណាថារាល់ថ្ងៃនេះចង់នៅធ្វើការបន្តនៅទីនេះទៀតដែរទេហ៎ដែរលោកយាយចង់ចង់តើលោកយាយបើចង់យើងប្រាប់ឯងឲ្យហើយណាហាមទៅសុំកលុំជាមួយនឹងចៅប្រុសយើងតទៅទៀតបើមិនចង់ទេយើងនឹងដូរមនុស្សថ្មីហើយទីចាត់ឲ្យមែនតែនណាធ្វើអីក៏លោកយាយដឹងផឹកស្រាតន្តិចសោះហ្នឹងក៏លោកយាយដឹងកើតទេចឹងបើមិនស្ដាប់គាត់មិនគ្រប់គាត់គឺដឹងតែអត់ការងារធ្វើដាច់បាយដាច់ទឹកលើហើយតែអាណិតអាអូនទួដែរនឹងគិតមិនខ្ចេះខ្ញុំនៅមិននៅក៏មកចង់បដិញយើងឲ្យត្រឡប់ទៅផ្ទះវិញតែដល់តែពេលទឹកឡើងដល់ច្រមុះទៅទើបបាននឹកឃើញដល់យាយង៉ែតនេះអើយើងសៅហើយចុះខ្មិចគេទៅណាបាត់ហើយបានជាមិនហ៊ានមកនិយាយជាមួយយើងហើយតែប៉ឹងយើងសៅឯងឲ្យមកនិយាយជំនួសវិញនេះអឺគឺម៉ត់គេកំពុងតែហៅកដោទៅនិយាយរឿងលោកពីតូទើបគេប៉ឹងឲ្យខ្ញុំយករឿងលោកសៃហាមកនិយាយជាមួយមីងអឺហើយឥឡូវពេលនេះពួកឯងទាំងពីរនាក់នេះចង់ឲ្យយើងនេះធ្វើស្អីខ្លះចុះក្រែងមីងធ្លាប់និយាយថាមីងមិនចូលចិត្តមនុស្សប្រុសម្នាក់ឈ្មោះសៃហានោះមែនទេយ៉ាងដូច្នេះហើយបើសិនជាលោកសៃហាគេមកទីនេះមីងជួយធ្វើអន្តរាគមន៍ផងទៅគឺធ្វើយ៉ាងណាដើម្បីកុំឲ្យលោកសៃហានឹងគេមករំមិនអូយចេះយល់ថាយាយណែតម្នាក់នេះជាមនុស្សមានតម្លៃដែរណោះអឺតែមិនអីទេដល់យល់ថាជាក្មួយបកើគឺអាចជួយបានហេញឹមសាលយើងចង់យកបាញ់មិញយកសពចំណែកណែណែណែជួយកាត់ជួយកាត់មិញតិចផងបានអត់នេះមិញនេះខ្ញុំមិនលេងចោលទេណាអារឿងចាក់កតុយលេងហ្នឹងច្បាប់គេកំពុងតែហាមឃាត់បើសិនជាជន់ណាមនៅប្រព្រឹត្តទៀតគឺមានតោដល់ខ្លួនណាមីងពេលខ្ញុំខ្មែរលោកយាយប្រាបាយជាអៀនហើយភ័យអូយងាប់ហើយគេលេងពេញតែស្រុកពេញតែភូមិណោះក៏មិនឃើញអីផងមិនលេងតាមីងម្នាក់ណានេះញឹមសៅឯងមានដឹងអត់ថ្មីថ្មីនេះមីងតែមិនឈ្នះបានជាង100,000ណោះពេលដែលត្រូវនោះគឺសុបាយអញ្ចឹងហើយមីងចាំពេលដែលមីងចាក់ខុសនោះនេះមីងមានដែរគិតឬក៏អត់ពីម្សិលមិញនេះណាគ្រាន់តែខ្ញុំមួយម៉ុចទៅបង្ហាញខ្លួននៅផ្ទះមីងគឺមានមនុស្សមកទៀមទៀនលុយជុំវិញទៅតែម្ដងណាមីងហើយនៅពេលដែលមីងចាក់ត្រូវនោះហើយក៏មីងមិនសងគេវិញខ្លះទេហេឆ្ងល់ដែរនេះហើយយើងមកជួយហើយក៏ហៅមកស្ដីឲ្យអាយមិនចេះមនុស្សយើងណាគ្រប់គ្នានេះគឺមានហិសិតរៀងខ្លួនទាំងអស់ចឹងអាណាធ្វើអីធ្វើទៅមិនខ្វល់រឿងគេច្រើនម៉ាស់អេតែខ្ញុំមិនចេះកាត់យកសពទេមីងអ
បងប្រុសសួស្តីបងប្រុសហេអាយជាណាគេណាមករកណាគេខ្ញុំឈ្មោះសៃហាខ្ញុំមករកសង្សាររបស់ខ្ញុំហើយសង្សាររបស់ខ្ញុំឈ្មោះម៉ូចហើយចុះបងប្រុសជាណាគេដែរខ្ញុំម៉ែខ្ញុំឈ្មោះពីទូគឺជាចៅរបស់លោកយាយប្រជួយធំហ្នឹងណាចៅរបស់លោកយាយប្រជួយធំហ៎បាទចឹងល្អហើយតើខ្ញុំអាចរកបានបងប្រុសម្នាក់ផងតើបានទេអឺខ្ញុំណាបានតើមកអូឡៃគួយសិនអញមុននឹងនិយាយថាម៉េចត្រូវជាសងសាររបស់ណានេះបាទគឺខ្ញុំត្រូវជាសងសាររបស់ម៉ូចហើយម៉ូចគេបានប្រាប់ខ្ញុំថាគេមកបំរើនៅផ្ទះរបស់លោកយាយប្រជួយធំគឺនៅទីនេះឈ្មោះម៉ូចឯងនៅផ្ទះនេះដូចជាអត់មានអ្នកណាគេឈ្មោះម៉ូចទេហើយនេះបងប្រុសច្បាស់ហើយថាគ្មានមនុស្សស្រីដែលឈ្មោះម៉ូចបាទពីព្រោះថាអ្នកដែលនៅស្និទ្ធជាមួយនឹងលោកយាយគឺមានតែសៅហើយអ្នកដែលនៅក្នុងផ្ទះនេះក៏មានតែសៅហើយនឹងបងកដោតែបើសិនជាកម្មករខ្ញុំអត់ច្បាស់ដែរពីព្រោះលោកយាយក៏មានចកាស្វាយចកាខ្នោចកាដងក្អូបហើយមានកន្លែងចំជ្រូកចំមន់ចំទាគោបីអូច្រើនណាស់ម្យ៉ាងខ្ញុំទើបតែមកនៅទីនេះបានមួយរយៈអញ្ចឹងខ្ញុំស្គាល់មនុស្សរបស់យាយអត់អស់ទេខ្ញុំដឹងថាផ្ទះលោកយាយនៅខាងមុខក៏ប៉ុន្តែខ្ញុំមិនហ៊ានចូលទើបបានជាខ្ញុំចូលមកតាមផ្លូវក្រោយព្រោះឮមកគេនិយាយប្រាប់ខ្ញុំថាលោកយាយប្រជួយធំគាត់កាចខ្លាំងណាស់បើនិយាយពីកាចឯងគឺកំពុងកាចឯងសូមមិនតែខ្ញុំជាចៅនេះក៏គាត់មិនលើកលែងផងបើអញ្ចឹងថាខ្ញុំអាចពឹងបងប្រុសឲ្យជួយស៊ើបសួររកមនុស្សស្រីម្នាក់ដែលឈ្មោះម៉ូចតើបានទេព្រោះម៉ូចគេបានប្រាប់ខ្ញុំថាគេមករស់នៅបំរើលោកយាយអញ្ចឹងខ្ញុំចង់ដឹងថាតើម៉ូចគេមកធ្វើអីឲ្យប្រកាសទៅបានតើបើអញ្ចឹងចាំខ្ញុំស៊ើបរកឈ្មោះម៉ូចនឹងឲ្យបាទបើអញ្ចឹងខ្ញុំអរគុណច្រើនហើយណាបងប្រុសមកណែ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 ខ្ញុំមានរឿងចង់សួរបន្តិចហើយមានរឿងអីនឹងលោកពីទូអឺមកនៅបំរើលោកយាយយូរឆ្នាំនៅចាខ្ញុំមកនៅបំរើលោកយាយតាំងពីយូរយាយណាស់មកហើយហើយជុំមានដឹងអត់ថានៅផ្ទះលោកយាយមានគ្នាប្រមាណអ្នកហើយមានកម្មករប្រមាណអ្នកអឺរឿងកម្មកររបស់លោកយាយខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែមនុស្សដែលរស់នៅក្នុងផ្ទះលោកយាយគឺមានតែខ្ញុំហើយនឹងបងកដោតែប៉ុណ្ណឹងឯងចំណែកមីងង៉ែតទៅតាមមកសុំស្នាក់នៅបណ្ដោះអាសន្នតែប៉ុណ្ណោះហើយចុះសៅមានដែលស្គាល់ម្នាក់ស្រីឈ្មោះម៉ូចអត់ម៉ូចណាស់ដែរគឺណែគឺដូចជាមិនមានទេមិនស្គាល់មិនក៏លោកពីទូស្គាល់ឈ្មោះនេះ
ខ្ញុំក៏មិនដឹងដែរប៉ុន្តែមុននេះបន្តិចមានមនុស្សប្រុសម្នាក់គេមកសួរខ្ញុំរឿងហ្នឹងហើយគេប្រាប់ថាគេនឹងជាសង្សាររបស់នាងម៉ុចហើយបញ្ជាក់ប្រាប់ថានាងម៉ុចហ្នឹងមកបំរើការងារឲ្យលោកយាយបិជ្រួយធំណាអឺណែគឺមិនមានទេអ្នកដែលនៅបំរើលោកយាយគឺមានតែខ្ញុំម្នាក់ប៉ុណ្ណោះលោកពីតូកុំតែចាប់អារម្មណ៍ជាមួយអ្នកដទៃអីបានទេនេះខំតែពីធ្វើខ្លួនឲ្យល្អទៅបានហើយខ្ញុំស្មានតែមានរឿងអីធំដុំខំតែភ័យនេះប្រកាសថាអត់មានមនុស្សស្រីឈ្មោះម៉ុចខ្ញុំក៏មិនដឹងច្បាស់ដែរអាចជាកម្មកររបស់លោកយាយក៏ថាបានហើយខ្ញុំស្មានតែមានរឿងអីធំដុំខ្ញុំទៅផ្ទះមកវិញហើយគាត់ចង់ដើរមកមើលថាក្រៅពីការងារដែលយាយដាក់ឯងធ្វើហើយតើចតូធ្វើស្អីខ្លះអូយលោកយាយមកមួយថ្ងៃលោកយាយឲ្យខ្ញុំធ្វើនេះធ្វើនោះការងារមកកូកបើតនេះខ្ញុំមានតែសម្រាប់នឹងឯងក្រែងយាយបាននិយាយប្រាប់ឯងហើយហ៎ថាមិត្តភក្តិដែលយាយអនុញ្ញាតឲ្យមកលេងទីនេះតែម្នាក់ប៉ុណ្ណោះគឺចៅវិទ្យចុះហេតុអីហាមួយរយៈនេះយាយអត់ទ្រាំជាមួយនឹងឯងច្រើនហើយណាអត់ទ្រាំមួយខ្ញុំឯងហើយអត់ទ្រាំជាមួយនឹងខ្ញុំអីគេខ្លះចុះខំសន្យាដែលយាយបាននិយាយខទី1ហាមមិនឲ្យផឹកស្រាខទី2ហាមមិនឲ្យមានស្រីឯខទី3ហាមមិនឲ្យដេកដល់ថ្ងៃរះតើឯងមានបានធ្វើតាមខសន្យាដែលនិយាយបានដាក់ឲ្យទេហានិយាយនេះខ្ញុំគិតថាលោកនិយាយធ្វើបាបខ្ញុំនឹងវាសមល្មមហើយអីហើយខ្ញុំក៏អត់ទ្រាំប៉ុណ្្នឹងដែរនេះខ្ញុំខំងើបពីដំណេកតាំងពីម៉ោង5ហើយបើទោះបីជាលោកនិយាយឲ្យខ្ញុំទៅលៀងអាចមន់អាចជ្រូកក៏ខ្ញុំធ្វើតាមហើយឲ្យខ្ញុំទៅធ្វើការជាមួយនឹងកម្មករក៏ខ្ញុំព្រមនេះល្មមឃើញគុណសម្បត្តិខ្ញុំខ្លះហើយអីអូហូគុណសម្បត្តិអញ្ចឹងណាគុណសម្បត្តិយាយចង់សួរថាតើរាល់ថ្ងៃនេះមានឈប់លួចផឹកស្រាហើយនៅយាយហាមិនឲ្យញ៉ែស្រីបែរជាយកស្រីមកញ៉ែដល់ទីនេះតែម្ដងណាស់ណាស់យាយប្រាប់ឲ្យហើយកុំស្មានតែរាល់ថ្ងៃនេះចូលដៃចូលជើងគ្នាជាមួយនឹងអាកដោហើយយាយនេះមិនដឹងខ្ចល់អីឲ្យសោះណាអូយលោកយាយខ្ញុំមានបានទូរស័ព្ទទៅហៅអូនធីតាមកឲ្យណាគេមកខ្លួនឯងតាគេចង់សម្រាកនៅទីនឹង 3-4 ថ្ងៃផងតែនេះលោកយាយដេញគេត្រឡប់ទៅវិញអស់ហើយណានេះយាយប្រាប់ឲ្យហើយណាត្រូវតែអនុវត្តតាមខសន្យាទាំង3របស់យាយបើសិនជាធ្វើមិនបានទេកុំស្មានថាយាយប្រជ្រួយធំម្នាក់នេះប្រកល់កែមរតកឲ្យសោះព្រោះថាមួយរយៈនេះពិន្ទុមិនល្អតតតែសោះតើខ្ញុំគួរនៅបន្តទៀតឬក៏ត្រូវឈប់ទេនេះធ្វើម៉េចបើទោះបីជាខ្ញុំត្រឡប់ទៅផ្ទះវិញក៏ប៉ាក៏អត់ព្រមឲ្យចូលដែរតើខ្ញុំនៅទ្រាំវេទនាដល់អង្កាលទៀតអូយ
นี่ลูกปิตูก็สู้รัฐมนตรีบักยมจังไงให้นี่เรื่องเป็นอย่างไรนะตบบานเจี๊ยลูกปิตูก็สกอร์ชมวยบักยมคือลูกใส่ห้านั่งนะลูกปิตูปรับท่าลูกใส่ห้าลุยโจมจูบลูกปิตูมากหลายเก่งบอยเนี่ยอาดังฮามลูกใส่ห้าก็ตึงใหญ่ใส่คลักจมูกนั่งลูกปิตูเลยคือลูกใส่ห้าบ้านหมกรับลูกปิตูท่าเนียงหมดเหมือนแน่นุ้งคือจะสังสารบักก้อนให้เนียงหมดเหมือนแน่นุ้งบ้านหมกอมราลูกเย็บจุยทมลูกปิตูสุกช่ำตับปนังเตให้ช่ำปลาท่าออกสกัวเฮ้ยปัจเจียนยังไงเหมือนตั้นเนี่ยนี่เวลาแต่ไม่เหมือนเทียนในการจะเหมือนนึกบ้องใส่ห้าไอ้เราแต่คลอมเมอร์กับไลท์แต่ลูกปิตูได้อย่างเหมือนเต้นให้มาส้นจีขึ้นบ้องใส่ห้าโจลเมาส์แต่ตู้ซ้ำมาปรับยมบ้องมันจะแน่แน่กุ้งตัวมีดง่ายหน้ามวยใบกาเฉียงแค่นี้เจือลุยโจตามพลายกรอยนั่งให้มันเจมาจูบเนี่ยนาตินี่บ้านเนียงมอยใจเนียงมอยกับปงตาบอกบ้าจัดเรื่องเหม็นง่ายพ้องอันเลิกหมดแทนเรื่องโลกใส่ห้ามันเนี่ยเตี้ยบองปิตูนี่ขนมติ๊กกาแฟแบบชาบ้องเอ๊ะตราบาทันเจ๊ะอัลโหลไอ้เป็นนี่ฮะลูกเสียห้าแกมาดอลให้เอาเลื่อนล่างนะฉับหันคลุนเตรียมเต้เอาเลื่อนล่างคอมติงกาแฟพี่น้าหาเลยตนาบัดฮะบ้องปิตูเติบเตะทมข้างหมกหรอบ่ลูกใหญ่ช่วยทมเติบทั่วไม่ช่วงหลังเฮียนโจเติบขึ้นปัจจัยจังดังครั้งนะท่าตาไม่เกี่ยวกับการไอ้เนื้อตีนี่เฮ้ยท่าตาลูกใหญ่ช่วยทมกดคลายคลังแบบปนนาได้เติบบ้านจีมันเนี่ยมันเนี่ยคลายกดคลังไอ้แบบนี้นี่สมัยแต่ตู้รถซัดก็ไม่เห็นปลาได้เนี่ยมาตามเตือนลอยขยมตะแมนเต้ฮะยังอยู่สู้ใครเนี่ยคลายทนักออกประมาณดาตึจำขยมสองวิ่งอาเต้ลูกเย่ขยมบ้านมาตามเตี้ยลุยลูกเย่หนูเต้คือขยมติ้งกาแฟแบบชาบองไปตู้ตายไปน้องรอทนายนี้จันโจขนมเพลย์เนี่ยตา
មានបានដឹងទេថាកំពុងតែបំពេញមកចាស់ផ្ទះគេណែខ្ញុំហាមដាច់ខាតណាថាចាប់ពីថ្ងៃនេះតទៅហាមផ្ដាច់មិនឲ្យតាក់ទងជាមួយនឹងចៅប្រុសខ្ញុំទេលោកយាយការពិតទៅសង្សារខ្ញុំម្នាក់គេបានប្រាប់ខ្ញុំថាគេមកធ្វើការបម្រើលោកយាយនៅទីនេះហើយអ្នកនាងខាងនោះគេក៏បានស្គាល់សង្សាររបស់ខ្ញុំដែរគេឈ្មោះមុចអ្នកនាងតើពេលនេះមកទីណាណានាងមុចចេះនាងមុចយើងគឺបានប្រើគេឲ្យទៅធ្វើការខុសត្រូវកម្មកររបស់យើងហើយហើយក៏ឲ្យស្នាក់នៅកន្លែងផ្សេងដែរជាពិសេសគឺហាមដាច់ខាតមិនឲ្យចេញពីបរិវេណចំការនេះទេហើយអារឿងប្រុសឈ្មោះស្អីនោះក៏ហាមផ្ដាច់ដាច់ខាតមិនឲ្យជួបគ្នាដែរយាយហើយអ្វីក៏លោកយាយចិត្តអាក្រក់អីបែបនេះនេះសម្បីតែទូរស័ព្ទក៏មិនឲ្យប្រើដែរមនុស្សរស់នៅក្នុងសង្គមគឺត្រូវការតំណែងតំណងគ្នាណាលោកយាយនិយាយចប់ហើយនៅហ่ะបើនិយាយចប់ហើយមកតាមផ្លូវណាក៏ត្រឡប់ទៅតាមផ្លូវនោះវិញចុះបើមិនត្រឡប់ទៅវិញទេប្រយ័ត្នតែខ្ញុំនេះចោតថាចង់ចូលមកអុកលោកផ្ទះខ្ញុំណាលោកយាយខ្ញុំជាមនុស្សល្អទេម្យ៉ាងខ្ញុំក៏ធ្លាប់បានជួយសង្គ្រោះលោកយាយម្ដងដែរហើយខ្ញុំចូលមកនេះក្នុងគោលបំណងល្អទេហេតុអ្វីក៏លោកយាយចិត្តអាក្រក់ហើយបែរជាមកដេញខ្ញុំឲ្យចេញបែបនេះទៅវិញថាយើងចិត្តអាក្រក់ចិត្តខ្មៅចិត្តឬស្ចាយ៉ាងម៉េចក៏បានដែរប៉ុន្តែពេលនេះឆាប់ចេញពីបរិវេណផ្ទះយើងភ្លាមបើមិនចង់ត្រូវមកឈើច្រាត់នេះទេទៅហើយមិនក៏មិនឆាប់ទៅហ៎លោកយាយហេតុអ្វីក៏លោកយាយជាមនុស្សគ្មានហេតុផលបែបនេះជឿណាឲ្យតែខ្ញុំបានជួបមុខម៉ាច់ម្ដងទៀតខ្ញុំនឹងមិនចេះម៉ាច់ឲ្យឈប់នៅបម្រើលោកយាយទៀតហើយព្រោះមកទៅលោកយាយមិនមានសណ្ដានចិត្តល្អនោះទេនឹងហើយគឺជាសណ្ដានចិត្តរបស់យាយបច្ចុប្បន្នធំហើយបើសិនជាបានលឺហើយបានដឹងហើយកុំមកជន់មកអើតនៅទីនេះទៀតលឺទេហ៎រឿងអីដែលខ្ញុំត្រូវឈប់មកទីនេះព្រោះថាមនុស្សស្រីដែលខ្ញុំស្រឡាញ់គេកំពុងតែនៅទីនេះចាំមើលណាលោកយាយចាំមើលខ្ញុំនឹងតាមរកមកឲ្យឃើញហើយខ្ញុំនឹងមិនចេះមកឲ្យឈប់នៅបម្រើគ្រួសារលោកយាយទៀតហើយលោកយាយចាំតែមើលទៅអាក្រក់ប៉ុណ្ណឹងជួយគិតគ្នាតិចមើលថាបងសិហាគាត់នឹងត្រឡប់មកវិញភាសាទៀតអត់នោះនេះគ្នាក៏មិនដឹងដែរមុននេះឯងក៏លឺស្រាប់ហើយគាត់ថានឹងមកទីនេះដើម្បីរកនាងមុចឲ្យទាល់តែឃើញរកទាល់តែឃើញយ៉ាងម៉េចទៅហ่าឯងជួយគិតគ្នាមើលមើលគ្រាន់តែគ្នាតែងខ្លួនប៉ុណ្ណឹងណាគាត់មើលគ្នាមិនចង់នឹងស្គាល់ផងចង់ឈប់ជួយហ่าឯងគិតមើលមើលរឿងអីតែគាត់រត់ញញមកឃើញនោះបងសិហាអើយកុំសង្ឃឹមអូយចានៅឈឺតាវ៉ៃចឹងមានន័យថាអាក្ដោមមិនយូរសោះឯងលោកយាយបជួយធំនិយាយទៅដូចជាសម្លេងក្មេងអញ្ចឹងខ្ញុំស្មានតែអ្នកណាគេតាមពិតគឺលោកយាយបជួយធំហ្នឹងនិយាយជាមួយនឹងនាងសៅតាពិតប្រកបណាលោកយាយបជួយធំអាចធ្វើជាសម្លេងកូនក្មេងបានទៀតអូអូខូតាក់ទៅដែរThank you.
giấy miền cà hạt nhóm lục giấy mà này mà giấy miền cà giấy sủa anh ta ai vào nơi tình nghĩa bán tổng an khai hới bắt chăm không lục giấy tại còn là đăng tha bạn bạn khai bạn bay khai chăng nghe hay nè miếng nước tẹt đài được ớt hả ồ nè nước tẹt lục giấy nước hay chăng tờ liền tẹt té giấy ảnh nhạt nè miếng nước tẹt lục giấy chọn lên nhung chân bị tẹt mẹ nè ớt tê cứ giấy chăng ảnh tờ liền tẹt cũng ao kê cục kia nó giấy tha giấy cứ chìm mà nốt dập dờn pê นะฮะจำยิ้ยบัตรประคายไอ้มนคายเจ้านะเน่จ้อจ้อเรื่องใจพร้อมกับลุงยิ้ยลุงยิ้ยพร้อมกับกูเกมบอลน้องไอ้เกมเนี่ยอัดเตะเมื่อแต่เกมเนี่ยหนวกประหารชื่อมันอาจบแหวกเฟื่องแต่นี่บานเตะโอ้ยลุงยิ้ยไอ้ลุงยิ้ยยุ่งยิ้ยแม่นะลุงยายมีทรัพย์สมบัติจะร้องโหเฮียให้ลุงยายจ้องประกวดแต่เอาอย่างนาเก้เมื่อลุงยายมีจ้างแต่มาเนี่ยนั่งเอาแต่กวาดตื้อกาปัดยายก็กัดโดยอ่างได้คนตายมาจากตูเนี่ยเก้ในแต่มีอัตจรัสมันมาจากการเลิกคลุนไอแบบเนี่ยตาเกมัดหนังอัดมาตัดตัวกาเงียบต่อไปยัยบามตื้อเฮ้ยนะฮะชกเกิดตื้อเรื่องนี้ยัยดังท่าเตาเพิ่มมัดละอหายจังไอ้ติดเพื่อกาไอ้เงยรอตื้อยัยเกิดรอตื้อเมื่อจังกรามบ่ายติดจังดังท่าตาหนังสายที่ไงนี้มีมาหกไอ้นะบาลุกยัยไอ้แค่นี้เนี่ยให้ไอ้บ้านเลยกระโตะสลาบอลลูกใหญ่เยอะสักตาดนุ่มเอ้ยอดยุ่งมั้งวะช่วงสมานน่ะรอไงลูกใหญ่ปีศาสลามลู่ตาเสียบันเลยของกระโตะบอลลูกใหญ่สักตาดนุ่มบอลสระสระนุ่มมาเก้านี่มีเรื่องไอ้การล้างจุดปลูกใหญ่ไปช่วยท้องแม่นะอดยุ่ง
ហេតុអីក៏ត្រជាក់មែនហ៎បងកណ្ដោក៏អញ្ចឹងណាប្រហែលយប់នេះអត់ឃើញមករកខ្ញុំសោះហ៎ត្រជាក់អញ្ចឹងបានស្រាចូលពោះប្រហែលជាអាចទប់កម្ដៅបានមកទៅតែស្មាននឹងទៅហើយមានតបងកដៅទេដែលអាចរោស្រាប់ផឹកបានហ៎មែនទោះតែទៅរកគាត់បានបានហេហេនេះអ្នកថាបងកដៅអីបងអោជុំប្រហែលយប់នេះក៏មិនឃើញមកឯងមករកខ្ញុំហ៎ហើយមានទៅណានៅណាម្ដុំដុំរត់តាយប់ហ្នឹងគ្រាន់តាលោកយាយមិនអោយបង្ហាញខ្លួនខ្លាចខ្លួនឯងឃើញបងគេបងកដោហេមកទល់នឹងពេលនេះទៅហើយលោកយាយនៅអោយបងនឹងមកតាមណាខ្ញុំទៀតទេអឺណែមែនហ្នឹងហើយបងលោកយាយប្រាប់ថានេះគឺជាទូតនីតិរបស់បងតែមានរឿងមួយចង់និយាយប្រាប់មានរឿងចង់ប្រាប់រឿងអីគេបងមានទេហ៎មានមនុស្សមកពីណាអត់មានល្អទេគឺអីចិត្តតិចមកចិត្តបងប្រាប់តែកាលពីថ្ងៃមិញបងបានជួបរឿងមួយចុះឡែកមកគឺចម្លែកចម្លែកមកចុះไล่ไล่ទៅហើយគេមកដល់គឺលោកយាយអាចនិយាយធ្វើជាសម្លេងក្មេងបានទៀតផងហើយនឹងមានរឿងមួយទៀតកាលពីថ្ងៃមិញបងបានពិនិត្យមើលកត្រកមលូស្លាហ្នឹងគឺអត់មានមលូស្លាទេគឺសោតនោះមកកោនោះមកកោនៅក្នុងនោះមកកោនេះឯងមិនគិតថាវាជារឿងចម្លែកទេ